បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាពីរបៀបនៃការផ្ទេរប្រាក់តើយើងគួរផ្ទេរបែបណាហើយមានប្រមាណរបៀបហើយផ្ទេរយ៉ាងដូចម្តេចប៉ុន្តែមុនយើងចូលកន្លែងផ្ទេរប្រាក់ហ្នឹងដំបូងគឺយើងត្រូវបើកចូលកម្មវិធីសិនកម្មវិធីហ្នឹងគឺយើងអាចកំណត់នាទីបានកំណត់ប្រមាណវិនាទីឲ្យវាបិទកម្មវិធីប្រមាណវិនាទីឲ្យវាបិទអាហ្នឹងគេអាចកំណត់បានយើងកំណត់រយៈពេលកាន់តែខ្លីគឺកម្មវិធីហ្នឹងក្រោយពេលយើងចាក់ចេញពីកម្មវិធីហ្នឹងមកវានឹងបិទហើយពេលយើងបើកថ្មីវានឹងឲ្យយើងពាក្យសម្ងាត់ហ្នឹងសារជាថ្មីប៉ុន្តែក្នុងករណីដែលយើងភ្លេចពាក្យសម្ងាត់តែយើងត្រូវធ្វើដូចម្តេចនៅពេលដែលយើងភ្លេចពាក្យសម្ងាត់គឺយើងអាចចូលមកកន្លែងនេះកន្លែងពាក្យគេដាក់ថាភ្លេចពាក្យសម្ងាត់យើងគ្រាន់តែចុចចូលក្នុងហ្នឹងមកពេលនោះវានឹងចេញទម្រង់បែបនេះទៀតកន្លែងហ្នឹងអ្នកនរគ្នាវាយលេខទូរស័ព្ទវាយលេខទូរស័ព្ទរបស់យើងហ្នឹងលេខទូរស័ព្ទដែលយើងបង្កើតហ្នឹងយើងគ្រាន់តែដាក់លេខចូលមកក្រោយពេលយើងវាយលេខទូរស័ព្ទហើយគឺយើងចុចបញ្ចូលមកតោះមកគេនឹងផ្ញើសារទៅកាន់លេខទូរស័ព្ទរបស់យើងនេះដោយសារតែទូរស័ព្ទនេះគឺខ្ញុំដាក់វាដើម្បីប្រើនៅកម្មវិធី Wing Money ទេប៉ុន្តែដល់ពេលលេខទូរស័ព្ទដែលខ្ញុំប្រើដើម្បីភ្ជាប់ក្នុងការបើកគណនីនេះគឺខ្ញុំប្រើនៅទូរស័ព្ទមួយផ្សេងទៀតអញ្ចឹងបានន័យថាខ្ញុំដូចមានកម្មវិធី Wing នឹង3នៅក្នុងខ្លួនអញ្ចឹងទី1ខ្ញុំមានទូរស័ព្ទមួយផ្សេងទៀតករណីដែលខ្ញុំភ្លេចទូរស័ព្ទដែលខ្ញុំកំពុងតែប្រើហ្នឹងគឺខ្ញុំអាចប្រើលេខទូរស័ព្ទត្រួតពិនិត្យទឹកលុយហាញ់ដកទឹកលុយនិងផ្ញើលុយឲ្យអ្នកដទៃបានហើយករណីមួយទៀតបើសិនជាខ្ញុំមានទូរស័ព្ទនេះមួយគឺខ្ញុំអាចយកផ្ញើឲ្យគេបានដូចគ្នាប៉ុន្តែប្រើទូរស័ព្ទ smartphone នេះគឺវាត្រូវប្រើអ៊ីនធឺណិតដើម្បីដំណើរការជាមួយនឹងកម្មវិធី Wing Money ហ្នឹងដែលយើងដំឡើងវានៅក្នុងទូរស័ព្ទរបស់យើងហ្នឹងពីចាក់តងជាមួយកាតមួយទៀតបើយើងចង់ដកលុយក៏ដូចគ្នាដែរយើងយកកាតទាំងទីឆោតទៅហើយយើងវាយលេខចំណាត់ពូនខ្ទង់មកក្រោយពេលដែលគេបង្កើតគេនឹងឲ្យលេខចំណាត់ឲ្យយើងបង្កើតលេខចំណាត់ពូនខ្ទង់នៅខ្លួនឯងហើយហើយលេខចំណាត់ហ្នឹងគឺអ្នកនរគ្នាត្រូវរក្សាជាចំណាត់កុំឲ្យណាតឹងតែឲ្យគេដឹងប្រយ័ត្នគេដកយកអស់តោះមកយើងវាយលេខទូលេខកូដចំណាត់ដែលវាផ្ញើចូលទៅក្នុងទូរស័ព្ទរបស់យើងមិញហ្នឹងយើងវាយចូលអញ្ចឹងមកតោះមកយើងចូលទៀតមកយើងដាក់លេខពាក្យចំណាត់បើកម្មវិធីថ្មីមកបានហើយអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំអត់បង្ហាញទេព្រោះថាខ្ញុំមកត្រូវការដោទេតោះមកយើងវាយវាបើកចូលក្នុងកម្មវិធីមកតែឥឡូវយើងនិយាយពីការផ្ទេរប្រាក់ដើម្បីផ្ទេរប្រាក់យើងគ្រាន់តែចុចកន្លែងផ្ទេរប្រាក់មកប៉ុន្តែយើងត្រូវគិតតើគណនីយើងមានលុយអត់ប្រយ័ត្នតើគណនីយើងអត់មានលុយយើងផ្ញើមិនទាន់ចេញណាប៉ុន្តែបើយើងបង្កើតជាកងដុល្លារនេះអ្នកនរណាឃើញនេះ 0.49 ដុល្លារបើយើងបង្កើតជាកងដុល្លារយើងផ្ញើចេញជាដុល្លារទៅវាចំណេញជាងព្រោះកាលណាយើងផ្ញើចេញជាខ្មែរជាផ្ញើដូចថាយើងចង់ផ្ញើឲ្យគេតម្លៃជាលុយខ្មែរយើងផ្ញើជាដុល្លារគេវាមិនខាតយើងខាតតិចតួចតែកាលណាយើងផ្ញើច្រើនគឺវាខាតច្រើនតាមនឹងដែរខ្ញុំបានខ្ញុំប្រាប់ថាបើសិនជាយើងទូទាត់ជាប្រាក់រៀលនិងប្រាក់ដុល្លារយើងត្រូវបង្កើតគណនី2មកកើតគណនីឬក៏កងដុល្លារមួយនិងកងខ្មែរមួយទៅដើម្បីទូទាត់ឲ្យខាតអញ្ចឹងបើសិនជាទឹកប្រាក់យើងនៅក្នុងនេះវាមានច្រើនណាច្រើនជាងអាទឹកប្រាក់ដែលយើងត្រូវការផ្ញើយើងអាចផ្ញើចេញបានហើយហើយតើតើនឹងចំណុចហ្នឹងខ្ញុំសូមបញ្ជាក់បន្តិចកាលណាយើងបង្កើតគណនីហ្នឹងមានសិទ្ធិពេញលេញណាយើងអាចផ្ញើទឹកប្រាក់ក្នុងមួយថ្ងៃពីគណនីទៅគណនីហ្នឹងបានរហូតដល់ពី3000ដុល្លារណោះហើយចំពោះការផ្ញើពីគណនីរបស់យើងហ្នឹងតាមទូរស័ព្ទហ្នឹងទៅកាន់លេខទូរស័ព្ទគឺមួយថ្ងៃយើងអាចផ្ញើបានតែ1000ដុល្លារទេបើអ្នកច្រើនអស់ហើយគឺប៉ុណ្ណឹងអាហ្នឹងចំពោះការបង្កើតបើគណនីហ្នឹងគឺមានសិទ្ធិពេញលេញណាបើមិនយើងអត់តមានសិទ្ធិពេញលេញផ្ញើបានច្រើនប៉ុណ្ណឹងឯងផ្ញើបានតែ100ដុល្លារទេពីគណនីហ្នឹងទៅកាន់តែទូរស័ព្ទ
ហើយផ្ញើពីគណនីទៅកាន់គណនីដូចគ្នានេះគឺបានតែ300ដុល្លារទេបើសិនយើងអត់ទាន់ពិសិដ្ឋណាអញ្ចឹងបើសិនជាអ្នកនរអគ្នាជួបករណីហ្នឹងកុំឆ្ងល់បើន័យថាគណនីរបស់យើងអត់ទាន់ពិសិដ្ឋទេប៉ុន្តែយើងអាចយកទៅឲ្យគណៈខាងភ្នាក់ងារវិញហ្នឹងគេជួយកែសម្រួលយើងអាប់ដេតកម្មវិធីយើងពេញបានប៉ុន្តែបើសិនជាយើងផ្ញើចាប់ពី300ដុល្លារឡើងទៅហើយអត់មានបញ្ហាហ្នឹងមិនថាយើងពេញសិទ្ធហើយក្នុងការប្រើប្រាស់យើងអាចផ្ញើពី1000ដុល្លារទៅដល់3000ដុល្លារអាចផ្ញើបានណាតែឥឡូវយើងចូលកន្លែងផ្ទេរប្រាក់មកតោះមកយើងគាត់ទៅចុចចូលក្នុងហ្នឹងមកវានឹងឃើញមុខងារដូចនេះមុខងារទី1គេដាក់ថាវិញទៅវិញវិញទៅវិញហ្នឹងបានន័យថាផ្ញើពីអ្នកដែលមានគណនីពីគណនីរបស់យើងហ្នឹងទៅកាន់អ្នកដែលមានគណនីដូចគ្នាហ្នឹងគេហៅថាវិញទៅវិញអញ្ចឹងបើមិនដូច្នេះយើងចង់ផ្ញើទៅកាន់អ្នកដែលមានគណនីគឺយើងចុចយកអាហ្នឹងមកហើយទី2គឺវិញពេលលុយបានន័យថាយើងផ្ញើចេញពីគណនីរបស់យើងហ្នឹងទៅកាន់អ្នកដែលមានទូរស័ព្ទនិយាយខ្លីគឺផ្ញើទៅកាន់លេខទូរស័ព្ទអ្នកទទួលលុយអាហ្នឹងគេហៅថាវិញវាលុយណាកុំឲ្យច្រឡំគ្នាតទៅមកទៀតគឺវិញទៅធនាគារបាទនេះឲ្យយើងផ្ទេរប្រាក់ពីគណនីរបស់យើងទៅកាន់ធនាគារណាមួយធនាគារហ្នឹងគឺមានប្រមាណទេនៅក្នុងដែលភ្ជាប់ជាមួយវិញហ្នឹងមានប្រមាណធនាគារនោះមានច្រើនទេនេះនេះគ្នានេះមានអមរិតមានធនាគារអីច្រើនទេតានេះស្ថាបនាអី3 4 5ទេតាហើយមួយទៀតគឺការផ្ទេរប្រាក់ឲ្យធនាគារវិញតកតងចំណុចប្រមាណ3ខាងក្រោមនេះយើងមិនបាច់សិក្សាលម្អិតទេតែបើសិនជាអ្នកនរអគ្នាត្រូវការប្រើយ៉ាងហោចណាប្រើទៅវិញទៅធនាគារទេអាហ្នឹងអញ្ចឹងខ្ញុំសូមបង្ហាញតែពីលើនេះទេគឺវិញទៅវិញបើអ្នកផ្ញើពីគណនីរបស់យើងទៅកាន់អ្នកដែលមានគណនីដូចគ្នាហើយទី2គឺផ្ញើទៅកាន់អ្នកដែលមានលេខទូរស័ព្ទអញ្ចឹងជំរើសទី1បើសិនជាយើងចង់ផ្ញើទៅកាន់អ្នកដែលមានគណនីវិញដូចគ្នាគឺវាអត់តិចអាហ្នឹងអត់តិចជាងផ្ញើទៅកាន់លេខទូរស័ព្ទនេះប៉ុន្តែកន្លែងនេះគឺយើងត្រូវវិចារណាតែឥឡូវយើងចុចចូលសិនមកវាមានរូបរាងដូចម្ដេចចុចចូលឡើងហ្នឹងមកពេលនោះវានឹងបង្ហាញទម្រង់ដូចនេះលេខខាងលើនេះគឺជាលេខគណនីរបស់យើងហើយតទៅគណៈកន្លែងហ្នឹងដូចគ្នាផងដែរបើសិនជាយើងចង់ឲ្យគេផ្ញើចូលមកកាន់គណនីរបស់យើងហើយយើងខ្ជិលទៅបើកយើងហៅលេខកូដហ្នឹងឲ្យគេទៅនេះអាលេខគណនីផ្ទាល់ខ្លួនរបស់យើងហ្នឹងប្រាប់គេថាឲ្យផ្ញើចូលគណនីហ្នឹងមកប៉ុន្តែបើគណនីយើងបង្កើតជាដុល្លារយើងត្រូវផ្ញើលុយដុល្លារចូលក្នុងហ្នឹងមកបើសិនជាគេផ្ញើលុយខ្មែរគឺវាខាតយើងណាបូបដោទៅចាំបាច់បដោទៅជាដុល្លារទៀតអានេះជាគណលេខគណនីរបស់យើងបន្តមកខាងក្រោមយើងចង់ផ្ញើទៅអ្នកដែលមានគណនីដូចគ្នាបន្តមកកន្លែងហ្នឹងយើងវាយលេខគណនីរបស់គេមកយើងវាយធ្វើម៉េចត្រូវប្រុងប្រយ័ត្នណាប្រុងប្រយ័ត្នឲ្យមែនទែនកុំឲ្យខុសតែខុសចូលទៅគណនីគេផ្សេងខាតទេប៉ុន្តែបើតាមខ្ញុំសួរទៅខាងភ្នាក់ងារវិញគេថាអត់អីទេបើយើងផ្ញើខុសអញ្ចឹងយើងអាចតាក់ទងទៅខាងក្រុមហ៊ុនវិញហ្នឹងឲ្យបានរហ័សមកហើយសុំឲ្យគេនឹងទាញប្រាក់ហ្នឹងត្រឡប់មកវិញបានហើយតាក់ទងចំណុចខាងក្រោមនេះគឺចំនួនទឹកប្រាក់យើងចង់ផ្ញើឲ្យគេប្រមាណដុល្លារយើងវាយចូលមកហើយក្រោយពីដែលយើងវាយហើយហើយយើងអុំខាងក្រោមមកវានឹងឃើញវាថាផ្ញើក្រោយពីដែលយើងចុចផ្ញើទៅវានឹងឲ្យយើងទីងផ្ទាត់លេខគណនីរបស់យើងលេខគណនីរបស់អ្នកទទួលបានឯថាគណនីដែលយើងចង់ផ្ញើទៅហ្នឹងយើងផ្ទៀងផ្ទាត់លេខគណនីរបស់គេហ្នឹងទៅហើយក្នុងនោះផងដែរវាមានចំណុចសំខាន់មួយទៀតគឺឈ្មោះនៅពេលដែលគេឲ្យយើងផ្ញើចូលទៅកាន់គណនីរបស់គេគឺគេប្រាប់លេខគណនីរបស់គេមួយនិងឈ្មោះគណនីរបស់គេហើយរបស់យើងក៏អញ្ចឹងដែរនៅពេលដែលយើងទៅបង្កើតគឺយើងមានឈ្មោះហើយឈ្មោះគណនីរបស់យើងមានឈ្មោះអីឈ្មោះអាកងរបស់យើងហ្នឹងកងវិញរបស់យើងហ្នឹងមានឈ្មោះអី
អញ្ចឹងវាអត់មានអីច្រឡំទេបើសិនជាយើងវាយលេខគណនីខុសពេលនោះឈ្មោះនឹងលោតខុសដែរប៉ុន្តែបើសិនជាយើងវាយត្រូវវាបញ្ចេញលេខឲ្យយើងផ្ទៀងផ្ទាត់ហ្នឹងឈ្មោះហ្នឹងត្រឹមត្រូវអញ្ចឹងយើងអាចចុចផ្ញើទៅបានហើយអញ្ចឹងគឺអត់បញ្ហាទេក៏យើងចុចផ្ញើទៅក្រោយមកគេទៀមទាឲ្យយើងវាយលេខកូដសម្ងាត់4ខ្ទង់លេខកូដសម្ងាត់ហ្នឹងគឺជាលេខកូដសម្ងាត់ដែលយើងបង្កើតដំបូងគេឲ្យយើងដាក់4ខ្ទង់ដែរដាក់ទៅប៉ុន្តែគេមិនឲ្យដាក់លេខគូលេខអីចឹងណាហើយយើងត្រូវទាក់សារលេខសម្ងាត់ហ្នឹងទៅមកនរណាដឹងឲ្យសោះតើមកយើងវាយលេខសម្ងាត់4ខ្ទង់ទៅគឺវាផ្ញើទៅដោយអូតូម៉ាទិកហើយអាហ្នឹងតាក់ទងជាមួយនឹងការផ្ញើពីអ្នកដែលមានគណនីទៅកាន់គណនីដូចគ្នាហើយទី2គឺការផ្ញើពីគណនីរបស់យើងទៅកាន់លេខទូរស័ព្ទដើម្បីឲ្យគេបើកលុយយើងគាត់ទៅចុចចូលកន្លែងហ្នឹងមកអាហ្នឹងយើងបង្កើតតឹងមួយពីបាននឹងយើងជាភ្នាក់ងារវិញមួយដែរហើយគឺយើងចង់ផ្ញើប្រាក់មិនបាច់ចាំទៅដល់កន្លែងភ្នាក់ងារទៀតទេគ្រាន់តែយើងត្រូវទៅម្ដងដើម្បីដាក់លុយទៅគឺបានហើយក្នុងការដាក់លុយគឺអត់លុយទេគេអត់យកលុយទេក្នុងការផ្ញើទៅកាន់អ្នកដែលមានលេខទូរស័ព្ទគឺវាមិនខុសអីពីអមាញ់ទេកន្លែងនេះលេខខាងលើនេះគឺលេខគណនីផ្ទាល់ខ្លួនរបស់យើងខាងក្រោមនេះគឺលេខទូរស័ព្ទដែលយើងចង់ផ្ញើទៅនរណាគឺយើងដាក់លេខទូរស័ព្ទរបស់គេមកដូចយើងទៅផ្ញើលុយធម្មតាអញ្ចឹងក៏វាយើងដាក់លេខទូរស័ព្ទគេហើយយើងដាក់ចំនួនទឹកប្រាក់ក៏វាដាក់ចំនួនទឹកប្រាក់មកយើងជួយផ្ញើចុចផ្ញើហើយគេនឹងឲ្យយើងផ្ទៀងផ្ទាត់ពីលេខទូរស័ព្ទអ្នកទទួលចំនួនទឹកប្រាក់ក៏វាយើងផ្ទៀងផ្ទាត់ថាត្រឹមត្រូវហើយយើងចុចពាក្យថាបន្តអត់ប្រវាយអាហ្នឹងខ្ញុំអត់បង្ហាញប៉ុន្តែអ្នកនរគ្នាធ្វើតាមហ្នឹងទៅវានឹងចេញអញ្ចឹងហើយយើងចុចបន្តចុចបន្តទៅវានឹងឲ្យយើងបំពេញលេខកូដសម្ងាត់4ខ្ទង់ទៀតហើយលេខកូដសម្ងាត់របស់យើង4ខ្ទង់ហ្នឹងយើងវាយចូលទៅបន្ទាប់មកវានឹងផ្ញើដោយស្វ័យប្រវត្តិហើយក្នុងករណីដែលយើងផ្ញើតាមលេខទូរស័ព្ទហ្នឹងយើងផ្ញើខុសតែយើងដោះស្រាយយ៉ាងម៉េចអាហ្នឹងបើសិនជាយើងផ្ញើខុសគឺវាអត់សូវមានហានិភ័យដោយអាគណនីមិញឯងកាលណាផ្ញើតាមគណនីកាលណាយើងផ្ញើខុសគឺវាចូលទៅគេដោយអូតូម៉ាទិកតែម្ដងប៉ុន្តែយើងត្រូវតាក់ទងទៅភ្នាក់ងារវិញដើម្បីឬក៏ទៅខាងក្រុមហ៊ុនគេតាមម្ដងមកយើងមានលេខទូរស័ព្ទរបស់គេឯងលេខទូរស័ព្ទខាងក្រុមហ៊ុនវិញហ្នឹងយើងប្រាប់តែទៅគេឲ្យគេទាញលុយមកវិញបានអាហ្នឹងក្នុងករណីយើងផ្ញើខុសតាមគណនីប៉ុន្តែបើសិនជាយើងផ្ញើតាមលេខទូរស័ព្ទនៅពេលយើងផ្ញើខុសកាលណាយើងអត់ប្រាប់លេខកូដ8ខ្ទង់អាលេខកូដសម្រាប់យើងបើកលុយហ្នឹងណាបើយើងអត់ប្រាប់លេខកូដហ្នឹងក៏គេដកអត់បានដែរអាហ្នឹងគឺវាមានសុវត្ថិភាពត្រង់ហ្នឹងប៉ុន្តែសួរថាលុយដែលយើងផ្ញើខុសហ្នឹងគឺម៉េចមិនយូររយៈពេលប្រហែលថ្ងៃវានឹងលោតត្រឡប់ចូលក្នុងគណនីរបស់យើងវិញហើយអញ្ចឹងបើសិនជាយើងនៅមានលុយដំកល់ក្នុងហ្នឹងគេអាចផ្ញើសារថ្មីមកទៀតបានយើងមិនបាច់ចាំបារម្ភកន្លែងហ្នឹងទេអានឹងតាក់ទងជាមួយនឹងការវេលុយណាវេលុយទៅកាន់លេខទូរស័ព្ទហើយអាទី1នេះគឺវេលុយទៅកាន់អ្នកដែលមានគណនីដូចគ្នាអញ្ចឹងការវេលុយពីរហ្នឹងសង្កឹមថាអ្នកនរគ្នានឹងយល់នឹងអាចធ្វើបានក្រោយពីអ្នកនរគ្នាបកើតហើយអ្នកនរគ្នានឹងចេះប្រើយើងប្រើតែពីរហ្នឹងទៅបានហើយបើមិនជាអ្នកនរគ្នាតម្រូវការផ្សេងទៀតអ្នកនរគ្នាសួរខាងគណនីវិញហ្នឹងខាងភ្នាក់ងារវិញហ្នឹងគេប្រាប់យើងហើយគេអត់លាក់បាំងមកយើងទេព្រោះគាត់នេះជាការងាររបស់គេយើងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងចាំដល់វីដេអូក្រោយគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងការទិញកាតទូរស័ព្ទម្ដងបាទសូមអរគុណសូមជម្រាបលាកម្ពុជាប្រជាណាចក្រអាចារ្យយុខេមបូឌាខេមបូឌា Kingdom of Wonder សំដៅដល់